ខ្ញុំមកខ្ញុំសងគេខ្ញុំទៅផ្ទះទៅរកលេខធ្វើការវិញកុំឲ្យជាងគេធ្វើបាបខ្ញុំឲ្យគេប្រមាថណាជាងគេខ្លះគេអត់ប្រមាថទេពួកគេសង្ឃថាយកបានលុយតែពេលជាងខ្លះគេថាយើងបោកប្រាស់គេយកស៊ីចាយផងគេអត់សងគេអញ្ចឹងណារកយកប្តីមកខ្ញុំទៅប្តីខិតប្តីលុយលុយលុយណាសុំមក10000 20000ជាងខ្ចីទៅជាងខ្ចីចឹងយើងនៅហ្នឹងយើងប្រចាំការនៅហ្នឹងយើងប្រឈមចឹងហ្នឹងទៀតខ្លះទៀតខ្ចីទិញបរិយជក់គេគេស្ករចឹង10000 20000ទេគេទៅហុចហុចឲ្យទៅយើងគេទៅកប់កាត់ទៅអាចចាំបាក់មកយើងកាត់គ្នាណាតែគ្នាបានលុយរបស់យើងអត់បានតាំងឲ្យគ្នាផងយើងបានលុយឲ្យទេ កុហកចុះកុហកឡើងកុហកចុះកុហកឡើងចុងក្រោយលុយជាង7លានបងបងមករកខ្ញុំបាទបងអើយគេអត់បើកលុយឲ្យទេ មហានិពាក់លុយគេទាំងលៀនណាជាមួយនឹងមហូបមេឯងស្អែកស្អែកស្អែករហូតណាហើយមេឯងបើត្រូវថាបាក់ឲ្យអ្នកណាធ្វើក៏ដោយត្រូវបាក់លុយខ្ញុំឲ្យសិនខ្ញុំបាក់លុយគេមកវគ្គឲ្យចង់ខ្ញុំធ្វើទៀតមិនធ្វើទៀតក៏ដោយ ហើយគេត្រូវឃ្លាជាងចាស់សិនហ្នឹងហើយ អត់ឃ្លៀចាស់មិនចាស់ថ្មីប្រាប់បាក់លុយខ្ញុំសិន ហ្នឹងហើយហ្នឹងហើយ ហ្នឹង បាទអីអាចារ្យអង្គា ថ្ងៃគៀនោះថ្ងៃគៀខែណាថ្ងៃច័ន្ទខែណា ថ្ងៃនេះថ្ងៃសុក្រដល់ថ្ងៃអង្គាហ្នឹងចាំតែឲ្យគាត់ជួបចាស់គេមួយជាងទាំងអស់ហ្នឹង ឲ្យតែច្បាស់ តែកណាមៃហាយ៉ាមីក៏ប៉ុន្តែអ្នកទាំងអស់គ្នាឮឈ្មោះប៉ុណ្ណឹងប្រកាសជាអត់ស្គាល់ទេឥឡូវគេល្បីថាស្រីធីងស្រីធីងណាចង់និយាយថា viral ខ្លាំងមែនតើផ្ទុះការគាំទ្រជាមួយនឹងសកណាមៃនេះមែនតើចាជាប្រភេទ gel ដែលជួយសម្អាតកន្លែងតំបន់ពិសេសរបស់ស្រីៗយើងដែល Bikini Gel គឺគេផ្ដោតសំខាន់ទៅលើការជួយសម្អាតកម្ចាត់បាក់តេរីធ្វើឲ្យបំបត្តិក្លិននៅតំបន់ពិសេសរបស់ស្ត្រីរបស់យើងហ្នឹងលាងសម្អាតស្អាតហើយគឺមានក្លិនប្រហើរប្រហើរត្រជាក់ស្រស់ស្រាយខ្លាំងមែនតើនៅពេលដែលយើងប្រើ Bikini Gel ហើយគឺយើងងាកមកប្រើជាមួយនឹង Bikini Oil ដែលជួយផ្ដល់សំណើមទន់ធ្វើឲ្យនីនីរបស់យើងហ្នឹងស៊ីជម្ពូទៀតនិយាយរួមទៅអ្នកទាំងអស់គ្នាគ្រាន់តែមានមួយឈុតនេះគឺចេញក្រៅមកអ្នកទាំងអស់គ្នាមានអារម្មណ៍ថាស្រស់ស្រាយហើយជឿជាក់ខ្លាំងមែនទែនអូភ្លេចបញ្ជាក់ចង់និយាយថាមិនមែនបានប្រើតែស្ត្រីទេគឺបុរសនិងនារីគឺប្រើបានដូចគ្នា គេខំចាំមកយើងគឺខំតែបានលុយតែពេលមេបានលុយហើយមេទៅបាត់មេអត់មានដោះដោះស្រាយយើងហើយយើងគេស្អែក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 តែពេលគេចាំស្អែកមួយកូនងាវអត់បែកទឹកជឿមកគេគេទៅឲ្យស៊ីចាំស្អែកស្អែកចាំស្អែកអូចាំមកយកលុយបងតែលុយពេលគេ3លានជាងគាត់មហូបចាហើយមិនមែននិយាយធ្វើចូលនិយាយមែនទៀតណាហើយទេទៅគាត់គាត់ធ្វើគេគាត់ថាចាំស្អែកខ្ញុំរកឲ្យខ្ញុំរកឲ្យខ្ញុំរកឲ្យស្អែកខ្ញុំថាមេអើយស្អែករកបានមកខ្ញុំបានមក4ដល់20ម៉ឺនបាយបន្តិចកស៊ីសិនណាមេតែបាទបាទបាទទៅបាទទៅទៀតបាត់សັບបាត់ទៅទៀតដល់ពេលប្តីទៅទៀតគេមករកទៀតជាងហ៎ថាអឺមិនមេខ្ញុំស្មានថាបានបាក់លុយថាអូនឯងចាំមើលល្ងាចតិចថ្ងៃតិចរហូតគេរហូតចាស្អែកស្អែកស្អែករហូតស្អែករហូតខ្ញុំមិនឃើញហ្នឹង ច័ន្ទ5ដងអាទិត្យ5ដង អឺអូនឯងខ្ញុំភ័យអីតែបាក់លុយបានដល់សងអូនឯងហើយមកហូបទៅមកទៀតទៀតតែពេលថាតែឯងខ្ញុំនិយាយកលិចកលិចមនុស្សអស់ធំហើយស្អែកទៅស្អែកថាអូនអើយអូនមកគេបើកបានបងឲ្យអូនឯងហើយអូនឯងជឿបងបងគេបងអូនឯងខ្ញុំខំទៅបានហើយបងចាំក្នុងការខាត់រត់ខែអត់បាយអត់ទឹកទេអូនកូនបងក៏ហំងាលចាដល់ពេលទៅគេអត់ទៅគេជឿគេទៅបាត់ទៅបានប្រហែលជា2ថ្ងៃគេមកទៀតគេរត់រឿងបងអ្នកជាងបុកអឺបងឲ្យដឹងអត់គេមករត់រឿងយើងគេដឹងថាធ្វើការគេធ្វើបានលុយហ្នឹងហើយដល់ពេលអត់បានលុយគេធ្វើមិនគេ ពាក់លុយ3លានថ្លៃមហូបគេជឿគេតបុលគេហ្នឹងតាបងនេះទេឬក៏ទាំងអស់គ្នា អស់គ្នាមកកូនជាង បងកូនជាងអញ្ចឹងបានន័យថាបងធ្វើការដាំបាយដាំទឹកគាត់ហូបបងអ្នកធ្វើការចំណាយទៅលើមហូបអាហារដល់ពេលបានលុយមកកូនជាងទាំងអស់មកធ្វើការឲ្យបងឯងតអញ្ចឹងបង ចាចាចា បងចូលធ្វើការជាមួយខាងមេការដែលបើកលុយឲ្យបងធ្វើការផ្ទះរបស់តកែហ្នឹងពីថ្ងៃណាមកដល់ថ្ងៃណា ពីចូលពីខែ2ថ្ងៃទី13 បាទ ចារហូតដល់មកពីវគ្គ1ខ្ញុំធ្វើការវគ្គ1វគ្គ2បាក់លុយរហូតណាចាដល់ចូលដល់ខែ5ថ្ងៃទី31នេះក៏បាក់លុយអីទេ បើកម្ដងបានប្រមាណបង បើជាងច្រើនណាបើជាងច្រើនយើងបាក់បានច្រើនចាជាងតិចយើងបាក់បានតិច បើចូលមកដល់ថ្ងៃណាដែរបានគាត់កិច្ចកុករលេដល់សាលេចបើ អឺខែ5ខែ5ថ្ងៃទី30 31គាត់បាក់លុយអញ្ចឹងណារហូតមកឥឡូវ ដល់បើ ចាហើយយើងជាង4 10នាក់ហើយជាងមកពុកមកអីផងលើកខ្ញុំទាំងអស់ទៅទុកទៅអញ្ចឹងណាខ្ញុំទៅហៅគេមកធ្វើគាត់ដើរសบายទេគាត់នៅកន្លែងទេ អញ្ចឹងបានន័យថារឿងដែលលុយពីម្ចាស់ផ្ទះមកហ្នឹងគឺពលឲ្យមេការហ្នឹងហើយប៉ុន្តែមេការមកដល់យើងនេះគឺអត់បើកលុយឲ្យ ចា យើងទេ ចាចាចានោះ គាត់រកលេសថាម៉េចបងបានបាត់បើកលុយឲ្យបង គាត់ថាស្អែកស្អែកស្អែកគាត់ថាលុយហ្នឹងគាត់ឲ្យម៉ែគាត់7ធ្វើតាមប្រស៊ីឲ្យហើយចាំគាត់យកលុយអង្គការឲ្យចាគាត់ដាក់ពាក្យយកលុយអង្គការទៅពេលដាក់ទៅគាត់ថាដាក់គាត់បានទេរត់ការបានហើយចឹងរត់ការបានទេឥឡូវជាងឯងចាំមួយថ្ងៃចាំថ្ងៃច័ន្ទទៀតចាថ្ងៃច័ន្ទទៀតខ្ញុំរកអីជាងឯងមួយទៀតអញ្ចឹងណាតែពេលយើងចាស់ចាស់ចាំចាំចាំប្រុសលើយើងជាពាក់មហូបគេចាស់ខ្ញុំតិចតិចតារួចទេព្រោះយើងជាពាក់មហូបគេហៅឲ្យយើងជឿហូបណាយើងមិនឃើញថាมันបានតិចតិចក៏បានតែយើងយកផ្ញើឲ្យអ្នកមហូបតែយើងបានចាយខ្លះឲ្យឲ្យមហូបខ្លះគេឲ្យយើងជឿខ្លួនណា ចង់មកទល់ពីថ្ងៃទី31ខែ5រហូតមកដល់ឥឡូវនេះទាក់ទងគាត់បានទេគាត់បាននិយាយអ្វីខ្លះជាមួយបងស្រីទេ តាក់ទងបានតែក៏អត់ដោះអត់ចូលមកដំណោះដោះស្រាយទេគាត់ថាគាត់លាស់គាត់លាស់ ធ្វើលេខរហូតណាចាថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃនេះថ្ងៃនោះរហូតរហូតរហូតមកឯងបើធ្វើការទៀតមិនឯងត្រូវបាក់លុយអាវគ្គមុនឲ្យហើយសិនមិនធ្វើការបន្តទៀតចាខ្ញុំចង់និយាយចឹងតែមិនឯងមិនចូលមកដោះស្រាយផងហ្នឹង ថ្មីទៀតបានបាទបងកាន់ថតបាទគេថាចឹង តែបើសិនជាមេឯងមកដោះស្រាយខ្ញុំស្អែកមើលបើបាក់លុយខ្ញុំបញ្ចប់បើបាក់លុយខ្ញុំអាវគ្គមុនអស់ខ្ញុំធ្វើបន្តទៀតតែបើថាមេឯងអត់មកដោះស្រាយនោះទេមេឯងធ្វើបន្តទៀតក៏បាក់លុយមិនធ្វើបន្តទៀតក៏បាក់លុយដែរ បាទចឹងទៅថ្ងៃបាទជាជាងទៅថ្ងៃច័ន្ទថ្ងៃអង្គារពួកនោះទៅបាយតម្លៃមួយគ្នា អត់ទេអាបាយតម្លៃផ្សេងមេជាងឯងទៅបាក់លុយអស់មេឯងទៅបាក់លុយខ្ញុំមកឲ្យសិនអាលុយអាខែ5បាយតម្លៃហ្មងគេចូលធ្វើម៉េចបើលុយមួយមកខ្ញុំមេឯងទៅបាក់ខ្ញុំផងហ្នឹង ការងារស៊ីថ្ងៃបានថ្ងៃបានថ្ងៃដឹង អត់មាននឹងឲ្យទេមេឯងនិយាយមេឯងដោះស្រាយមួយខ្ញុំឲ្យសិនណាមេខ្ញុំស្រាយមេឯងគ្រប់មេឯងណាចា បាទអង្គារច័ន្ទអង្គារ ថ្ងៃអង្គារនោះថ្ងៃអង្គារខែណាថ្ងៃច័ន្ទខែណា ថ្ងៃនេះថ្ងៃសុក្រទៅថ្ងៃអង្គារហ្នឹងចាំតែឲ្យគាត់ជួបម្ចាស់គេមួយជាងទាំងអស់ហ្នឹង ឲ្យតែច្បាស់និយាយអញ្ចឹងពាក្យហ្នឹងហ្នឹងច្រើនដងហើយតាថ្ងៃច័ន្ទប្រហែលដងហើយតាអង្គារប្រហែលដងហើយតា តែជួបគាត់ទៅចាំនិយាយមួយខាងម្ចាស់គេថ្ងៃហ្នឹង ខ្ញុំមិនត្រូវនិយាយជាមួយចាស់ផ្ទះ ចុះជាងថាជួបទាំងអស់គ្នាថ្ងៃច័ន្ទអង្គារដល់ការងារណាត្រូវទៅតការងារណាត្រូវប្រឈប់ ហ្នឹងហើយ និយាយអញ្ចឹងជាងឆ្នាំក៏ខ្ញុំ ក៏យូរហើយមិននិយាយអញ្ចឹងចឹងមិនមកដោះស្រាយអញ្ចឹង បាទប្រិមត្តយើងបាទនេះហើយទឹកចិត្តបាទជាកូនចៅយើងថាកូនចៅម្នាក់នៅក្នុងម៉ោងការងារបើសិនជាបងប្រុសកលិតដែលជំនឿការបានឃើញហើយជួយដោះស្រាយរឿងលុយ7លានជូនគាត់គាត់នៅតែគោរពបាទបងប្រុសជាមេអញ្ចឹងបាទដោយសារគាត់ធ្លាប់ធ្វើការមកជាយូរហើយពីមុនមកធ្វើល្អដល់ពេលឥឡូវនេះបោកទំនុកចិត្តគាត់លុយជាង7លានគាត់ជពាក់មហូបគេតបលមហូបគេដើម្បីយកមកហូបមានកម្លាំងធ្វើការដល់ពេលបោកទំនុកចិត្តបោកលុយគាត់អញ្ចឹងគាត់អត់មានទាំងលុយទៅជឿមហូបគេទៀតជពាក់គេបាទបើសិនជា7លានហ្នឹងមកក៏យកសងគេរួចដែរបងប្អូនប្រិយមិត្តជនអញ្ចឹងផ្ដាំផ្ញើទៅបងប្រុសផងបើសិនជាបានឃើញជួយដោះស្រាយជាមួយបងស្រីដែលគាត់បាទជាអ្នកមើលការខុសត្រូវលើកូនជាងបន្ទាប់ពីបងមកតែគាត់ខំធ្វើការជាមួយបងខំទុកចិត្តជាមួយបងបើសិនជាមិនដូច្នោះទេបងស្រីក៏បានធ្វើការតាមប្រព័ន្ធផ្លូវច្បាប់ដាក់ពាក្យបណ្ដឹងដែរអញ្ចឹងប្រយ័ត្នមានទោសមានទណ្ឌណាបងប្រុសបាទកុំបោកទំនុកចិត្តបើសិនជាគាត់ជាអ្នកមានបាទគាត់មិនមែនមកធ្វើការត្រាក់បុលមហូបគេដើម្បីបានលុយបានអីមកចិញ្ចឹមគ្រួសារអញ្ចឹងទេបងប្អូនប្រិយមិត្តជនអរគុណប្រិយមិត្តដែលតាមដានទស្សនា ត្រូវជាមួយនឹង UV filter ហើយនិង BB filter មកជាមួយនឹង make up ខ្ញុំលើកនេះអ្នកតាគ្នាខ្ញុំមកប្រើជាមួយនឹង UV filter ដោយសារតែមាន SPF PA បូករបៀបថាមានការពារកម្ដៅថ្ងៃបានខ្ពស់ខ្លាំងមែនតើសំខាន់ការពារស្បែកមុខខ្ញុំពីកាំរស្មី UVA និង UVB ស្បែកមុខចេញកម្ដៅថ្ងៃអីគឺការពារបាន100%មកអ្នកតាគ្នាកុំភ័យមិនថាយើងនៅផ្ទះទៅក្រៅគេគឺត្រូវតែលេបជាមួយនឹង UV ការពារកម្ដៅថ្ងៃកុំឲ្យស្បែកមុខរបស់យើងចាស់ជ្រីវជ្រួញឬក៏ឡើងអាចរុយអញ្ចឹងណាពេលដែលយើងលេបការពារកម្ដៅថ្ងៃនៅលើមុខយើងបានគ្រប់គ្រាន់ណាស្បែកមុខរបស់យើងគឺឡើងគីឡូ healthy ចេញមកស្បែកមុខក្មេងយកមកលេប UV filter នេះហើយឡើងទៅជាក់មុខហ្មងណាអ្នកតាគ្នាបន្ទាប់មកខ្ញុំមកប្រើប្រាស់ជាមួយនឹង BB filter អ្នកតាគ្នាស្គាល់ខ្ញុំគឺដឹងខ្ញុំតែងតែប្រើប្រាស់ជាមួយនឹង BB នេះជាប្រចាំមិនថា make up ខ្លាំងឬក៏ make up ស្រាលទេ BB នេះគឺស័ក្តិសមខ្លាំងមែនតើរបៀបថាសាច់ម្សៅ BB គេគឺអត់ធ្ងន់មុខអត់ស្អិតអត់ប្រទេបតាអត់មានបាញ់ញើសហូរមកអីគឺអត់ទេអ្នកតាគ្នាគឺស្បែកមុខយើងឡើងម៉ត់ឡើងគីឡូប្រើជាមួយនឹង BB នេះស្បែកមុខយើងឡើងម៉ត់ដូច baby អញ្ចឹងអ្នកតាគ្នាស្រួលលាបស្រួល blend ខ្លាំងមែនតើហ្មងប្រើដៃក៏បានប្រើប៉ុងក៏បានដែរហើយបើថា make up ស្រាលស្រាលចង់បែបស្ដាងស្ដាងសាមញ្ញសាមញ្ញប្រើពីរនេះចូលគ្នាគឺថាឃើញមុខគីឡូម៉ត់ចេញមកគឺស្បែកមុខដូចនារីក្រែនអញ្ចឹងធម្មជាតិអត់ដិតខ្លាំងអត់អីខ្លាំងទេប៉ុន្តែគឺឃើញស្បែកមុខយើងគីឡូកន្លះ skin ស្អាតម៉ត់ smooth ស្អាតយកមកអ្នកតាគ្នាអាចជ្រើសជាមួយនឹងឈុត UV filter នេះបាន។